ក្រពើក្នុងទឹកអូនមិនសើមិនសើរៀនចាំតែបើក្រពើងប់ស្រំស្រីអងមកធ្វើម្ហូបឲ្យបងញ៉ាំថ្ងៃនេះមុខម្ហូបគឺឡាំដួយក្រាក់ស្លឹកមកកាក់ងៃដល់ឃើញស្លឹកនេះនំឃើញណាបងឃើញយើងមានអីក្រាក់ឡាំកាក់បេះឡាំកាក់ហ្នឹងឲ្យយើងមកជួគ្រឿងអស់ក្រាក់គ្រឿងហ្នឹងក៏យើងបុកគ្រឿងហ្នឹងឲ្យគ្រឿងយើងមានដូចតទៅមកមើលតាមហ្នឹងទៅនេះ មានរូបមន្តពិសេសអីទេចាធ្វើតែលើកទីមួយអ៊ីនឆាជីវិតអីយើងដាក់ខ្ទះដាក់ខ្លាញ់ដាក់គ្រឿងចូលប្រហុកកាប់ប្រហុកចូលហើយខ្ញុំដាក់ស្ករខ្ញុំជិតផលស្ករថ្នោតហ្នឹងឯងបងបងកអោយឈ្ងុយឈ្ងុយឈ្ងុយគ្រឿងឈ្ងុយប្រហុកមកណាហើយអានេះសាច់ឡាំដួយយើងយើងដាក់ចូលមកប៉ុន្តែនេះខ្ញុំសោះខ្ញុំសោះទឹកដៅបន្តិចសិនហើយវាកុំអោយធំខ្លាំងណា សោះហើយបងខ្ញុំយកមកស្លរខ្ញុំគិតច្រើនស្លាច់សាច់ចម្លែកចម្លែកខ្ញុំស្រុកសិនអត់ទេគេដាក់ស្លរតែមកឯងមានដាក់ទឹកតិចមកដល់សែងខ្ញុំស្លរហៀងយកទឹករបាប់ញ៉ាំអញ្ចឹងតែយើងមកងាស់វាហៀងយូរដែរអញ្ចឹងទៅវាហៀងរីងទៅវិញទឹកនឹងអត់ច្រើនទេហើយខ្ញុំដាក់លឹកមកកាក់ចូលឲ្យដេកឲ្យវាឆាប់ចេញជាតិជូរមកវាឆ្ងាញ់ហ្មងហើយគ្រឿងអីអត់មានគ្រឿងអីណាមហាសាមកពីឋានសួគ៌ឋានប្រអប់ណាទេគឺគ្រឿងរ
cứ lung khung, bé ai cứ lung khung, thọt tài chân chung.